សាមិញអេដាមគង់ស្រីមកដល់ភ្លាមឲ្យយោបល់ជូនគាត់គាត់ឲ្យឡាន2តាមសាំបងសាំនិស្សិតក្រុមការងារសិតតែក្រុមការងារ specialist មើលភ្លាមភ្លាមគាត់ចុះមកឃើញគាត់ថាយ៉ាប់ជាងគេគឺដបទឹកហ្នឹងហើយពេលដែលយើងបោះចូលមកអញ្ចឹងទេពេលដែលវាប៉ើងមកឥឡូវវាគោកដីអស់ទៅសិតតែសិតតែសម្រាមសិតតែសម្រាមហើយពិសេសគឺសម្បូរទៅដោយដបទឹកដែលយើងហូបឲ្យបោះចោលហូបឲ្យបោះចោលឥឡូវហ្នឹងពេលដែលវាស្ទះមកវាអញ្ចឹងអញ្ចឹងធាតុរបស់វាគឺមកអញ្ចឹងទេពេលដែលខ្ញុំកាយខាងក្រោមស្អាតទៅទឹកអត់មានហូរអត់ហូរពីលើមកទៀតពេលដែលភ្លៀងមកវាចល់វាចាល់វាចាល់ទាំងអស់អញ្ចឹងធ្វើឲ្យពិបាកនៃការស្ដារឲ្យធ្វើពិបាកការស្ដារពិបាកស្ដារហើយទឹកវាអត់អត់ហូរតទៀតទៀតនេះថ្ងៃនេះបានបានឡាន2ឡាន2ឲ្យខាងបងសាធារណការលោកយកឡាន2អឺមកឡាន2មកសម្រាប់បូមខុកអានេះដងមួយទៀតព្រោះដងកន្លែងនេះដង2ខ្សែកន្លែងនេះដង2ខ្សែអានេះប្រហែលជាអត់ទឹកដែរនេះមានទឹកទេអានេះប្រហែលជាអត់សូវអីទេ បាទ អូអានេះបឺតយកបានណាបើអានេះដាក់តានេះមកបឺតបឺតបាទអានោះស្ទះខ្លាំងស្ទះមកចំហៀងបងពេលដែលចេញទៅគឺមកចំហៀងពីរហ្នឹងវាទៅអឺលូពីរលូធំធំមកពីរ លោកអបទៅលោក អញ្ចឹងលូដើរតែមកចំហៀងនេះទេងាប់អាមកចំហៀងនោះហើយខាងនេះគ្រាន់បើអានេះមានទឹកហូរតែយ៉ាប់យ៉ាប់អាខាងនោះ4 4ទឹក4ប្រហែលការ៉េនេះ ម៉ែត្រ ដល់1ម៉ែត្រផងមើលអើប្រាប់វាលីចម្រើនអាផ្ទះនៅនោះខ្ញុំអត់ទុកទេ ធ្វើបាត់តែ អាហើយទុកអត់រួចទេព្រោះអញនេះមិនអញសឡុតខ្លាំងប្រាប់វាអាផ្ទះនៅលើនោះក៏ខ្ញុំអត់ទុកដែរហើយអាសិតហើយ ធ្វើចាំធ្វើបាត់តែបាត់ច្រឡំទៅអស់លីងបាត់ហើយទៅតាផ្ទះអត់ធ្វើវានឹងស្តិច តែដើរទៅទៅមើលទាំងអស់គ្នាតិចទៀតឥឡូវដាក់មួយធុងពីរទាំងទៀតឲ្យពួកនេះថតតិចដល់ហើយមើលសម្រាប់ម៉ែសម្រាប់មើលបាទទៅបានមិនតាន់បាន20នាទីផង10នាទីផងឥឡូវមើលទឹកមិនមែនទឹកទេអានេះសម្រាប់ តាមមានទឹកដើរដើរណា មានហើយគ្នាធ្វើហើយមិនដែលបានហូរយូរឆ្នាំហើយសិតនេះថងផ្លាស្ទិកមិនវិញវារឿងវាបានន័យថាលូនៅលូនៅក្រោមមួយចុះមិនបានកន្លែងហ្នឹងមក កម្រាលលូពីលើ អូអានេះគេធ្វើកម្រាលលូសិន ធ្វើកម្រាលលូតែពិតលូនៅក្រោម អាហ្នឹងដូចអីគេអញ្ចឹង គឺគេ នេះគេធ្វើស៊ុំវា បាទធ្វើស៊ុំអីគេ តជន់ជើងបើយើងដឹងជន់ជើងទៅផងនឹងក្រោមមួយទៀតលូ បាយអត់បងខ្លាចហូប មិនហូវូអានេះហូវឹងហ្មងណែហៅឪមក